មិញអញនេះជាប្រវត្តិសាស្ត្រនៃវត្ថុបុរាណខ្មែរអង្គយូរលង់កាលហើយនេះជាប៉ុនមិត្តភក្តិដែលកត់ទុកតាំងពីសម័យណាមួយរយឆ្នាំឡើងណាបងតាមយហើយស្អាតស្អាតណាស់ប៉ុន្តែគឺអត់មានកម្រងនិយាយរំស្ទើនឹងបាច់ពុយអត់តែទិញជាវត្តសាស្ត្រលោកបាទទិញជាបាធិធិលោកទេដាក់សាច់ចំណុចនេះ